វប្បធម៌និងទំនៀមទម្លាប់របស់ប្រជាជនខ្មែរតាំងពីបុរាណកាលមកឲ្យតែដល់រដូវរំហើយមានខ្យល់ធ្លាក់មករំភើយនារដូវប្រមូលផលស្រូវប្រជាពលរដ្ឋកម្ពុជាតែងតែបាននាំគ្នាធ្វើខ្លែងបង្ហើរតាមសហគមន៍ស្រែចម្ការក្នុងតំបន់នានានៃប្រទេសកម្ពុជាដើម្បីថែរក្សាការពារតម្លៃវប្បធម៌ដ៏ល្អមួយនេះរដ្ឋបាលខេត្តសៀមរាបបានរៀបចំព្រឹត្តិការណ៍បុណ្យបង្ហើរខ្លែងឯកខ្មែរនិងខ្លែងសេរីនៅអាកាសយានដ្ឋានអន្តរជាតិសៀមរាបចាស់រយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែកុម្ភៈឆ្នាំ2026ដោយមានការចូលរួមទស្សនាដោយសេរីពីសំណាក់ប្រជាពលរដ្ឋនិងភ្ញៀវជាតិនិងអន្តរជាតិព្រឹត្តិការណ៍នេះមានគោលបំណងធ្វើការផ្សព្វផ្សាយលើកតម្កើងមរតកវប្បធម៌ជាតិដើម្បីជំរុញវិស័យទេសចរវប្បធម៌ដែលជាការទាក់ទាញអ្នកទេសចរឲ្យមកកម្សាន្តនៅក្នុងខេត្តសៀមរាបផងដែរលោកមួនសុភីបប្រធានមន្ត្រីវប្បធម៌និងវិចិត្រសិល្បៈខេត្តសៀមរាបបានលើកឡើងថាការបង្ហាខ្លែងខ្មែរបានកើតមានឡើងនៅក្នុងប្រពៃណីរបស់ខ្មែររាប់ពាន់ឆ្នាំមកហើយរហូតដល់មានការចារក្នុងសិលាចារឹកនៅក្នុងទសវត្សរ៍ទី9យើងឃើញមានភស្តុតាងដែលខ្មែរយើងមានខ្លែងយើងឃើញនៅក្នុងកម្មវិធីទ្វារទសមាគឺរដូវខ្លែងគឺចាប់ពីខែ12ខែ1ខែ2រហូតដល់ខែ3គឺជាពិធីបង្ហោះខ្លែងអញ្ចឹងយើងឃើញថាពិធីបង្ហោះខ្លែងនេះគឺខ្មែរយើងគឺបង្ហោះនៅក្នុងពិធីមួយគឺពិធីដែលសុំកុំឲ្យមានភ្លៀងដោយសាររដូវច្រូតកាត់បាទអញ្ចឹងមានខ្មែរយើងមានពិធីសុំទឹកភ្លៀងមានពិធីសុំកុំឲ្យមានភ្លៀងអញ្ចឹងពិធីបង្ហោះខ្លែងគឺពិធីកុំឲ្យមានភ្លៀងដោយសារជារដូវដែលយើងបញ្ចប់ប្រមូលផលរដូវច្រូតកាត់ប្រមូលផលរដូវកសិកម្មអញ្ចឹងគេធ្វើពិធីនេះអញ្ចឹងទី1យើងចង់ឲ្យមានការអភិរក្សមានការរក្សានៅបានទំនៀមទម្លាប់ប្រពៃណីជាពិសេសប្រពៃវប្បធម៌អរូបីខ្លែងឯកនេះកុំឲ្យបាត់បង់បាទទី2ទៀតធ្វើឲ្យក្មេងៗជំនាន់ក្រោយគាត់ស្គាល់ហើយគាត់បន្តវេននឹងធ្វើការបង្ហោះខ្លែងជារៀងរាល់ឆ្នាំធ្វើឲ្យកម្មវិធីខ្លែងយើងនឹងមានភាពរស់រវើកឡើងវិញហើយមួយទៀតខេត្តយើងជាខេត្តទេសចរហើយវប្បធម៌ផងអញ្ចឹងយើងធ្វើឲ្យមានសកម្មភាពនេះដើម្បីទាក់ទាញភ្ញៀវទេសចរយើងផងបាទជាបំណងរបស់រដ្ឋបាលខេត្តក៏ដូចជាក្រសួងវប្បធម៌គឺចង់ឲ្យមានកម្មវិធីនេះកើតជាប្រចាំឆ្នាំអញ្ចឹងរដ្ឋបាលខេត្តគាត់បានកំណត់ហើយជារៀងរាល់ឆ្នាំត្រូវតែមានពិធីបុណ្យខ្លែងនេះបាទខ្ញុំសូមអំពាវនាវដល់ពលរដ្ឋយើងទាំងអស់បាទពេលរដូវបុណ្យខ្លែងសូមចូលរួមលើកតម្លៃខ្លែងឯកខ្មែរហើយនិងខ្លែងប្រភេទខ្លែងខ្មែរយើងឃើញថាក្មេងៗខ្លះក៏អត់បានស្គាល់ពីខ្លែងខ្មែរគាត់យកខ្លែងបរទេសមកបង្ហោះអញ្ចឹងយើងសូមឲ្យពលរដ្ឋយើងស្វែងយល់ពីបញ្ហាហ្នឹងដើម្បីលើកស្ទួយពីមរតកវប្បធម៌ដូនតាយើងផងបាទសូមអរគុណលោកគ្រូអនគុណរតនាយកសាលាបឋមសិក្សាវត្តបូក្រុងសៀមរាបខេត្តសៀមរាបបានថ្លែងថាសម្រាប់សាលាបឋមសិក្សាវត្តបូនេះជាលើកទី1ហើយដែលបានចូលរួមបង្ហើរខ្លែងឯកដោយសារតែចង់ឲ្យសិស្សានុសិស្សបានស្គាល់និងរក្សាតម្លៃអ្វីដែលជាសម្បត្តិវប្បធម៌និងជាប្រពៃណីរបស់យើងតាមពិតធាតុពិតរបស់ទាំងអស់នេះគឺយើងធ្លាប់បានមិនថាតែខ្ញុំទេធ្លាប់លេងតាំងពីតូចប៉ុន្តែមិនដែលបានមានកម្មវិធីសម្រាប់ចូលរួមព្រឹត្តិការណ៍ធំៗចឹងទេប៉ុន្តែនៅពេលនេះមានឱកាសបានឃើញសម្រាប់ខេត្តសៀមរាបយើងបានធ្វើកម្មវិធីនេះទូទាំងខេត្តប្រហែលទៀតដែលគាត់បានចូលរួមហើយក៏យើងបានជំរុញឲ្យកុមារសិស្សានុសិស្សរបស់យើងនេះគាត់បានមកចូលរួមហើយឲ្យដឹងថាអ្វីដែលជាព្រឹត្តិការណ៍និងអ្វីដែលជារបស់តម្លៃរបស់យើងសម្រាប់ខ្លែងនេះកូនគាត់បានទូទៅគឺម្ចាស់ខ្លួនដែលគាត់ធ្វើគឺគាត់ធ្លាប់បានស្រាវជ្រាវនិងធ្លាប់បានទៅលួចមើលគេនិងធ្លាប់បានធ្វើបង្ហោះខ្លួនឯងនៅផ្ទះហើយក៏គាត់ឃើញព្រឹត្តិការណ៍នេះកើតឡើងក៏គាត់ស្នើសុំអ្នកគ្រូសូមស្ដាប់ថាគាត់ចង់ចូលរួមអញ្ចឹងយើងអនុញ្ញាតឲ្យគាត់ជំរុញគាត់បន្ថែមដើម្បីឲ្យរចនាម៉ូដនិងរៀបចំឲ្យមានចូលរួមក្នុងព្រឹត្តិការណ៍នេះឲ្យបានដើម្បីជាអ្វីដែលរក្សានិងជំរុញឲ្យមានគាត់បានបន្តតម្លៃនេះបន្តទៅទៀតបាទអញ្ចឹងអ្វីដែលកើតឡើងនេះគឺជាការជំរុញពីគាត់ដែលគាត់ម្ដាយរបស់គាត់យាយរបស់គាត់ថាមួយថ្ងៃគឺគាត់ធ្វើតែខ្លែងលេងនេះឯងខ្ញុំគិតថាព្រឹត្តិការណ៍នេះគឺមានសារៈសំខាន់ណាស់ទី1រក្សានៅកេរដំណែលរបស់យើងទី2គឺអាចទាក់ទាញនៅភ្ញៀវទេសចរដើម្បីអ្នកទស្សនាឲ្យមកកាន់ខេត្តសៀមរាបឲ្យកាន់តែច្រើនជាពិសេសគឺមកគ្រប់គ្រងនៅព្រឹត្តិការណ៍នៃការបង្ហើរនិងបង្ហោះខ្លែងឯកនិងខ្លែងសេរីយើងនេះផងដែរ
សូមបញ្ជាក់ផងដែរថាការបង្ហាខ្លែងខ្មែរមិនគ្រាន់តែបង្កបរិយាកាសឲ្យប្រជាពលរដ្ឋសាធារណជនទស្សនាប្រកបដោយសេចក្តីសប្បាយរីករាយប៉ុណ្ណោះទេប៉ុន្តែជាការផ្ទេរនៅចំណេះដឹងខាងទំនៀមទម្លាប់ប្រពៃណីដល់យុវជនជំនាន់ក្រោយឲ្យបានស្គាល់យល់ដឹងនិងចូលរួមប្រតិបត្តិថែរក្សាការពារលើកស្ទួយអត្តសញ្ញាណជាតិតម្លៃវប្បធម៌អរូបីព្រមទាំងចូលរួមយ៉ាងសកម្មក្នុងការសិក្សាស្រាវជ្រាវចងក្រងរក្សាទុកនៅឯកសារបេតិកភណ្ឌវប្បធម៌នេះឲ្យបានឋិតថេរគង់វង្ស